ជួបគ្នាបងប្អូនយើងនៅក្នុងការ live គ្រាន់ថាវាមានបញ្ហាតិចតួចអញ្ចឹងសង្ឃឹមថា PC ខ្ញុំស្អែកគឺវាលេងអីអ្នកទាំងអស់គ្នាបើកមកគឺវាចេញធម្មតាយើងនឹង live ជួបអ្នកទាំងអស់គ្នារយៈពេល3ម៉ោងជាងតែម្ដងអ្នកទាំងអស់គ្នាអឺគឺណៃវ៉ាន់ខ្លាំងមែនតើហើយថ្ងៃហ្នឹងអ្នកទាំងអស់គ្នាដឹងមកយត់ខ្ញុំខានចូលហ្គេម3 4ថ្ងៃហើយប៉ុន្តែព្រឹកមិញក៏ខ្ញុំចូលដែរដោយសារតែឃើញគេចាប់ AK សេរីចាស់ច្រើនពេកអ្នកគ្នានេះអា AK សេរីចាស់ហ្នឹងនិយាយស្មោះត្រង់ទៅគឺខ្ញុំអត់មានទេសំបីមួយដើមអ្នកគ្នាមើលចូលមើលខែលោកយើងមានមើលសុំចូលមើលតិចអ្នកគ្នាអូមានមួយដើមមានពណ៌ក្រហមមួយអ្នកគ្នាមានពណ៌ក្រហមមួយឯតាមែនអត់ណានៅក្នុងហ្នឹងក៏ប៉ិតទៅអ្នកទាំងអស់គ្នាគឺវាមានជាមួយនឹង sniper ដែរនេះគឺ VSK បាទ VWS ចាហ្នឹង VSS មែនអឺ VWS ហ្នឹងអឺអូយខ្ញុំខ្ញុំខ្ញុំស្មានតែកាភ្លើង sniper អ្នកទាំងអស់គ្នាក៏ប៉ុតទៅ VWS អូលេងខ្ញុំបាត់អ្នកទាំងអស់គ្នាអូយនេះយើងថ្ងៃមិញខ្ញុំគិតថាហ្នឹងវាជាកាភ្លើង sniper អ្នកទាំងអស់គ្នាអើយ VWS សោះ VWS បូកជាមួយនឹង AK អ្នកទាំងអស់គ្នាអូលេងខ្ញុំបាត់ហើយ free បើលេងមកក្បាច់ហ្នឹងគឺអែហឹមខ្លាំងមែនតើបោកទំនុកចិត្តខ្ញុំបានអ្នកទាំងអស់គ្នាបាទអញ្ចឹងគឺខ្ញុំ